ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃសៅរ៍12កើតខែបោះឆ្នាំជូតទស្សប្រសាករាយ2564ត្រូវនៅថ្ងៃទី26ខែធ្នូឆ្នាំ2020នេះនៅអគារផ្កាម្លិះគាំទ្រចិត្តសាស្ត្រសង្គមសាខាកាកបាក្រហមកម្ពុជារាជធានីភ្នំពេញគឺបានបើកវគ្គបណ្ដុះបណ្ដាលក៏ដូចជាវគ្គលើកកម្ពស់នៅការយល់ដឹងស្តីអំពីសុវត្ថិភាពអ៊ីនធឺណិតនិងវិធានការបង្ការការកេងប្រវ័ញ្ចផ្លូវភេទទៅលើកុមារតាមប្រព័ន្ធអនឡាញជូនទៅដល់អាណាព្យាបាលរបស់កុមារចំនួន50នាក់មកពីតាមមណ្ឌលកុមារកំព្រានិងសហគមន៍នានាដែលវគ្គយល់ដឹងនេះបានការជួយឧបត្ថម្ភគាំទ្រពីអង្គការសកម្មភាពដើម្បីកុមារដែលហៅកាត់ថា APLE ដោយមានការចូលរួមឧទ្ទេសនាមនិងសម្របសម្រួលពីលោកស្រីហងណាវីប្រធានការិយាល័យសុខភាពនិងជានាយិកាអគារផ្កាម្លិះនិងលោកណេងវណ្ណៈតំណាងអង្គការសកម្មភាពដើម្បីកុមារប្រធានបទដែលលើកយកមកបង្ហាត់បង្ហាញជូនរួមមានការណែនាំអំពីធនធានសិក្សាតាមប្រព័ន្ធអ៊ីនធឺណិតស្វែងយល់ពីប្រព័ន្ធទំនាក់ទំនងបណ្ដាញសង្គមនៅក្នុងប្រព័ន្ធអ៊ីនធឺណិតគុណសម្បត្តិនិងគុណវិបត្តិនៅក្នុងការប្រើប្រាស់អ៊ីនធឺណិតអកប្បកិរិយាកុមារតាមអនឡាញល្បីអូសទាញកុមារឲ្យធ្លាក់ចូលទៅក្នុងការរំលោភបំពាននិងកេងប្រវ័ញ្ចផ្លូវភេទការការពារខ្លួនពីការកេងប្រវ័ញ្ចផ្លូវភេទតាមប្រព័ន្ធអនឡាញសកម្មភាពបង្ការរបស់អាណាព្យាបាលគោលបំណងនៃការបើកវគ្គលើកកម្ពស់ការយល់ដឹងនេះគឺដើម្បីចែករំលែកឲ្យអាណាព្យាបាលរបស់កុមារបានយល់ដឹងនិងយកចិត្តទុកដាក់ប្រុងប្រយ័ត្នបន្ថែមទៀតចំពោះកូនកូននៅក្នុងសម័យកាលរីកចម្រើនផ្នែកបច្ចេកវិទ្យាទំនើបយ៉ាងទូលំទូលាយដែលអាចឲ្យកុមារងាយជឿតាមការអូសទាញការលួងលោមចាញ់បោកគេធ្លាក់ចូលទៅក្នុងការរំលោភបំពានផ្លូវភេទនិងការជួញដូរកេងប្រវ័ញ្ចផ្លូវភេទគឺមានសារៈសំខាន់ទៅលើយើងដែលជាអ្នកស្ម័គ្រចិត្តជួយផ្ដល់នៅចំណេះដឹងមេរៀនបន្តទៅដល់កុមារផ្សេងផ្សេងទៀតក្នុងការរំលោភបំពានតាមប្រព័ន្ធអ៊ីនធឺណិតហតឡាញអញ្ចឹងមេរៀនទាំងអស់ហ្នឹងខ្ញុំបានយល់ដឹងហើយសប្បាយចិត្តដោយជាមេរៀនថ្មីបាទជាការយល់ដឹងថ្មីបន្ថែមទៀតទៅលើសង្គមទៅលើកុមារដែលយើងត្រូវតែយល់ទាំងអស់គ្នាដឹងទាំងអស់គ្នាបាទការរំលោភពានផ្លូវភេទតាមប្រព័ន្ធអ៊ីនធឺណិតនេះមានតាំងពីការបិទឲ្យកុមារបញ្ចេញជាសម្លេងបាទសម្លេងដូចថាឲ្យគេស្ម័គ្រចិត្តយល់ដឹងពីអដែងការយល់ព្រមបង្ហាញនៅអដែងរូបកាយឬក៏ផ្លូវចិត្តគេមួយឬក៏បញ្ចេញនៅរូបភាពខ្លួនគេផ្ទាល់ដោយមានការដោះអាវមានអាក្រាតកាយទៅឲ្យណាដៃគូម្ខាងទៀតដែលគេស្នើសុំឲ្យយើងការរំលោភបំពានពីដល់យើងហ្នឹងគេចង់បានផលចំណេញពីលើកុមារហ្នឹងបាទដោយផ្ទាល់ដោយប្រយោលដោយផ្ទាល់គឺថាគេមកជួបយើងផ្ទាល់គេណាត់យើងហើយគេឲ្យជាលុយជារបស់របរផ្សេងផ្សេងដែលយើងកុមារដែលតម្រូវថាចង់បានជាខ្លាំងដើម្បីជាឆ្ងាយពីការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញសូមអាណាព្យាបាលទាំងអស់គួរមានវិធានការការពារកូនកូនដោយខាងក្រោមអប់រំកូនឲ្យយល់អំពីអ្វីជាសុវត្ថិភាពនិងគ្មានសុវត្ថិភាពក្នុងការប្រើប្រាស់ប្រព័ន្ធអនឡាញណែនាំកូនឲ្យកត់សម្គាល់មនុស្សដែលអាចនាំគ្រោះថ្នាក់ពេលអនឡាញបង្ហាញកូនកូនពីរបៀបការប្រើប្រាស់ឯកជនភាពរបស់ពួកគេតាមអនឡាញអាចឲ្យកូនកូនដឹងពីបច្ចេកវិទ្យាតែក៏ត្រូវផ្ដល់ដំបូន្មានដើម្បីកែអេរយាបទពួកគេពេលអនឡាញបង្ហាញកូនកូនអំពីការយកចិត្តទុកដាក់របស់អ្នកហើយស្ដាប់ពីបញ្ហារបស់ពួកគេពីការប្រើប្រាស់ប្រព័ន្ធអនឡាញនៅក្នុងករណីមានការសង្ស័យពីការរំលោភបំពានផ្លូវភេទលើកុមារសូមទូរស័ព្ទទៅកាន់លេខ092 311 511បញ្ជាក់ម្ដងទៀត092 311 511រាល់ការរាយការណ៍នឹងត្រូវបានរក្សាការសម្ងាត់យោងតាមស្ថិតិជាសកលបង្ហាញឲ្យឃើញថាក្នុងឆ្នាំ2019មានកុមារជាជនរងគ្រោះពីការរំលោភបំពានផ្លូវភេទចំនួន 91% ជាស្រី 70% ជាស្រី 7% ជាប្រុស 2% ទាំងពីរភេទនៅក្នុងនោះ 92% ជាជនរងគ្រោះមានអាយុក្រោម13ឆ្នាំ